ៃអើយអើយស្រីក្រមុំមិនទូចធំសមល្មមនឹងបងស្រីអើយអើយស្រីក្រមុំមិនទូចធំសមល្មមនឹងបងបងសុំរងនឹងអូនម្ដងបងសុំរងនឹងអូនម្ដងរាប់នឹងអូនផងតាទំនងយ៉ាងណាព្រោះអូនសង្ហាលើកញ្ញាទាំងឡាយមានអីក៏ភ័យណាមករួមលេងម្ដងឲ្យបានសប្បាយមានអីក៏ភ័យណាមករួមលេងម្ដងឲ្យបានសប្បាយរំចិត្តប្រុងកុំខាត់ឆ្ងាយរំចិត្តប្រុងកុំខាត់ឆ្ងាយរំគៀកាត់កាយតាមសប្បាយណាមកយើងរួមទល់មុខមានតែបងនឹងអូនយើងរំរាំទាំងអស់គ្នាក្រោមចក្រីត្រីស្ងាត់សូនយើងរំរាំទាំងអស់គ្នាក្រោមចក្រីត្រីស្ងាត់សូនឮតែសូរសំឡេងហូនឮតែសូរសំឡេងហូនសំឡឹងព្រះស្ងួនគូចាប់ចិត្តស្នេហាយើងសូមប្រកាសជួបជាគូផងអើយក្រុមជើញបាទតរិនបាទអង្គរមស្រីអើយអើយស្រីក្រមុំមិនទូចធំសមល្មមនឹងបងបណ្ដាយទូចទៀតស្រីអើយអើយស្រីក្រមុំមិនទូចធំសមល្មមនឹងបងបងសំរងនឹងអូនម្ដងបងសំរងនឹងអូនម្ដងប្រាប់នឹងអូនផងតាទំនងយ៉ាងណាព្រោះអូនសង្ហាលើកញ្ញាទាំងឡាយមានអីក៏ភ័យណាមករួមលេងម្ដងឲ្យបានសប្បាយមានអីក៏ភ័យណាមកផឹកលេងម្ដងឲ្យបានសប្បាយរួមចិត្តប្រុងកុំខាត់ឆ្ងាយរួមចិត្តប្រុងកុំខាត់ឆ្ងាយរំពៀងកាត់កាយតាមសប្បាយណាមកយើងរួមទល់មុខមានតែបងនឹងអូនយើងរួមរំទាំងអស់គ្នាបារម្ភទៅតបបងប្អូនស្រីប្រទោសជាងដូចគំនូគុណយូពួកអស់បែតីបើអូនបានបងបីមិនឲ្យស្រីថាថ្នាក់ចិត្តតាអែមអាយផាំសំដីបរោពីរួនឡាវាស្នេហាបើស្រីណាជឿច្បាស់ជាងខុសចិត្តតានឹងណេត្រា
កល្យានប្រគល់ប្រាណជាគួយស្នាស្មានបែបនឹងខ្ញុំនឹងអស់ហើយបងអើយចាំទុំលោកថាបើចង់សុខខ្លួនកុំជឿមានចាំបរោះណាដាច់ច្រាស្បស្បាយឡាឡាឡាបងបាយស្រីប្រាសាទល្បីល្បីលោកពេកក្លាំងលោក
ោះសូសៀងចម្រៀងគ្រាត្រីចូលឆ្នាំកាលនោះអូនផ្ដាំឲ្យបងទៅលេងអង្គបងបានយកកាទៅដៃទេវតាសុំប្រទានពរជួយថែអង្គឲ្យឋិតទេព្រោះគេដំណែលខ្មែរThank you.
ายเก่งเต้นมองหนึ่งมวยไทยโอเคยันลูกปากเล็ดลูกเลิกสเตอร์สพักหนึ่งได้เชิญหายหน้าชอบชายตัวเบิบในก็เป็นไรมาไปแกล้งชะงายปีบรอชอบชายรอกีสลับไปปีบรอชอบชายรอกีสลับไปชอบมากรุงเงียนโน้ทะเนียบอกใครมวยสั้นบอกเสร็จ